ខ្ញុំជឿជាក់ថាបទចម្រៀងមួយបទនេះអ្នកណាក៏ធ្លាប់ឮដែរធ្លាប់ស្ដាប់ហើយជាពិសេសនោះគឺធ្លាប់ច្រៀងផងដែរនៅលើថ្ពាល់លើភ្នែកលើទ្រូងស្នេហ៍ចង់ដឹងថាប្រវត្តិនៃបទចម្រៀងមួយនេះកើតចេញប្រសូតពីស្នាដៃរបស់កវីអ្នកនិពន្ធរូបណាហើយហេតុអ្វីបានជាអ្នកនិពន្ធតាក់តែងបទចម្រៀងនេះឡើងតាមរយៈការស្រមល់ស្រមៃឬក៏តាមរយៈសាច់រឿងពិតរបស់អ្នកនិពន្ធនៅសម័យកាលនោះដូច្នេះសូមតាមដានការបកស្រាយយ៉ាងលម្អិតពីប្រវត្តិបទមួយនេះដែលធ្វើការបកស្រាយដោយបងសេងតារ៉ាដូចតទៅបាទសូមជំរាបសួរបងប្អូនលោកពូនអមីងលោកតាលោកយាយនិងទស្សនិកជនទាំងអស់ជាទីនឹករលឹកនិងជាទីរាប់អានបាទគៀករដូវចូលឆ្នាំចេះខ្ញុំលើកចម្រៀងមួយបទដ៏សែនព្រឺព្រួចមួយបទមកបង្ហាញហេបទអីដល់ព្រឺព្រួចអញ្ចឹងចាំស្ដាប់ចំណងជើងដឹងហើយបទនេះមានចំណងជើងថាឯណាទៅឋានសួគ៌អូខ្ញុំពិតជារមឃើញបើសិនជាអត់មានបទហ្នឹងរកឯនៅតែចាំរកតាមរយៈបទចម្រៀងហ្នឹងគេថានៅណាទៅរកហ្នឹងហើយរឿងបងលើយកបទហ្នឹងសង្ស័យចង់ឲ្យឋានសួគ៌មែនតើនេះចង់ដែរមែនទេចង់បង្ហាញអ្នកដែលគេរៀបនឹងរោណាបាទឥឡូវខែចាត់ចូលឆ្នាំហើយការព្រៀបទៅទៀតបាទត្រឹមត្រូវហើយមុនចូលឆ្នាំគឺការច្រើនបងបាទដោយការក្រុមអ្នកកផ្លែអូគាត់រវល់ការកាត់សក់ណាបាទហើយក្រុមភ្លេងការតាភ្លេងពីនីបាទភ្លេងពីនីគ្រប់ខេត្តហ្នឹងក៏និយាយរួមទៅលឺគ្រប់តែខេត្តរាល់ថ្ងៃពួកខែរដូវប្រាំងអញ្ចឹងអត់មានភ្លៀងនោះចាំអ្នកសម្រុកណាហើយសម្រុកការហើយគេមិនរកឋានសួគ៌ចង់បង្ហាញតែអ្នកនិយាយហ្នឹងមិនតាន់រកឃើញទេបង្ហាញឲ្យគេឃើញអាណាទៅឋានសួគ៌តាមពិតបទនេះខ្ញុំលើកមកហ្នឹងមិនមែនថាចៃដន្យទេជាការសំណូមពររបស់ប្រិមិត្តយើងបាទគាត់ទូរស័ព្ទមកពីក្រៅប្រទេសគាត់ថាបងណៃលើកមកយូរហើយចម្រៀងឃើញច្រើនតែបាត់អាណាទៅឋានសួគ៌មួយទៅបានលើកបទរបីហ្នឹងហើយគ្រប់របីការគឺតែគេហាត់ទៅច្រៀងបទហ្នឹងអត់មានតែគេរំលងទេសូម្បីតែក្មេងក៏មិនដឹងដែរឯណាទៅឋានសួគ៌បាទជាបទមួយដ៏ពេញនិយមយើងចាត់ទុកថាជាបទមួយល្បីមិនចេះសាបសូន្យគ្រប់សម័យកាលហើយរាល់ថ្ងៃណាគេក៏ច្រៀងដែរអ្នកចម្រៀងថាមិនចេះបទហ្នឹងបាទយើងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីណាអ្នកនិពន្ធបទហ្នឹងបានជាមានភាពអមតៈយ៉ាងនេះបាទហើយជាដំបូងខ្ញុំសូមបង្ហាញអ្នកចម្រៀងសិនបាទយើងមិនបាច់ឆ្ងល់ទេហើយដឹងទាំងអស់គ្នាបាទបទនេះគឺជាសំនៀងរបស់បរោះឯកសម្រែកអាទិទេពស៊ីនស៊ីសមុទ្រតែម្ដងបាទដែលលោកបានបកស្រាយយ៉ាងពីរោះហើយម្ចាស់ស្នាដៃនិពន្ធនៃបទនេះគឺជាកវីសម្ដីកំប្លុកកំប្លែងពូកែច្នៃប្រឌិតវយហ៊ូបាទខាងបាត់បងបាទហ្នឹងហើយពូកែខាងនឹកពូកែខាងប្រឌិតច្នៃយូពូកែណាស់វយហ៊ូដល់អីតកែត្បូងណាកូននេះណាអូគាត់ធ្វើឲ្យប៉ែនរនៅរស់សេរីធាតុដូចម៉ែកូនបង្កែច្នៃហើយខ្លាចប្រពន្ធដូចខ្លាយជាដើមសុភាពបរោះចេះដាល់បាទរឹងគ្រប់កន្លែងទាំងអស់ស្រឡាញ់បោះចុះមិនខុសពីខ្លាយអូបង្កែនឹកឃើញណាហើយបទនេះគឺលោកវ៉យហូជាអ្នកនិពន្ធដែរហើយមានលោកហាសឡនដៃគូរបស់គាត់គឺជាអ្នកដឹកភ្លេងប្រគំយើងហៅថាអ្នកសម្រួលតន្ត្រីបាទហើយបទនេះគឺថតនៅអំឡុងឆ្នាំ1974គឺថតជាថាសបាទបងប្អូនខ្លះប្រហែលឆ្ងល់ឮសូរខ្ញុំនិយាយសប្តាហ៍មុនថា73 74ហេតុអីមានចម្រៀងថតថាសបាទតាមពិតបទនេះគឺជាចម្រៀងបញ្ចូលក្នុងខ្សែភាពយន្តបាទយើងដល់ពេលបទចម្រៀងបញ្ចូលក្នុងខ្សែភាពយន្តគេបញ្ចូលតែពីរបទទេណាគឺការ3បទទៅអញ្ចឹងគេមិនចាំបាច់ផលិតដល់មួយខ្សែទេបាទគេផលិតតែមួយបទពីរបទអញ្ចឹងគេប្រើតែថាសទេព្រោះថាសម័យនោះមួយខាងដាក់បានមួយបទបាទហើយក្នុងខ្សែភាពយន្តហ្នឹងគឺមានចម្រៀងពីរបទទី1គឺអាណាទៅឋានសួគ៌នេះតែម្ដងដែលគេបានជួលលោកវ៉យហូតែងឲ្យបាទហើយលោកវ៉យហូតាមពិតគាត់និពន្ធបទនេះមិនមែនគាត់ដឹងថាអនាគតនឹងបទហ្នឹងគេល្បីយកជាងតាមវងការទេបាទទៅមើលទៅតាមសាច់រឿងទេតម្រូវតាមសាច់ខ្សែភាពយន្តគេដែលបង្ហាញអំពីគូស្នេហ៍មួយគូនៅក្នុងហ្នឹងគាត់ស្រឡាញ់គ្នាទៅដល់ពេលក្រោយគាត់រៀបការឲ្យដល់ថ្ងៃផ្សំដំណេកបាទអញ្ចឹងបានគីរ៉ូអាណាទៅឋានសួគ៌ហ្នឹងណាយកពេលគេបញ្ចុកជ័យបញ្ចុកស្គរបថោងតោស្បៃនឹងនេះនោះបាទគូស្នេហ៍ទាំងពីរលោកលឿនហើយតួសម្ដែងក្នុងរឿងហ្នឹងខ្ញុំភ្លេចតែមើលឈ្មោះទៅប្រហែលជាលោកគង់សំអឿនខ្ញុំបានពិនិត្យបញ្ជីភាពយន្តនឹងដែរតែអត់ចាំហើយនៅក្នុង
บอดนาเตยทานซูนั่งยืนคือเนี่ยขางใส่กับบานปูซูนะ บ้าน ไอนาเตยทานสู้ในบ้าน ใส่กินในสู้มุน บากิสู้ มันพอไหนชลาวอย่าง บาพร้อมก็ใช้ท่านนั้น เนื้อเลยทัวเลยพนัย เลยตรุงสนายอะไรนั่งไงทานสู้ลงไปให้สำเร็จปูนะสำเร็จปูในกระบาลโบนั้นเนี่ยคลาจะล้อมทานอะไรรู้อะไรจะที่ตามปัจจุบันที่เนี่ยปูดาวในบอดอนาเธอทานสู้นี่คือเนี่ยอะไรหุยมี บ้าน ก่อนจีเนี่ยไปโจสำเร็จแล้วเข้าในยี่ยังก่อนยี่ไปรู้นะ บ้านอะไรหุยมีให้ตามพัดบอดนั่นคือทอดจิตท่ามาข้างมันเนี่ยจะมวยบอดมวยติดคือมวยชีวิตใจจีปีเราจะเรียกเราเนี่ยใส่คุยไม่ตายมาดองนะกอดใจมากกอดปูได้นู้ไอ้สนายติมวยปะเลยเปลี่ยนรีสนายติปีปะเลยปรองน่ะเจ็ดสายน่ะไปสนายติใบปะเลยปรองเบาหยุดแต่ลุทีมพอดชีวิตคลายจีใบสายติไตรนี่ไม่บางปียุบนะมาให้บอลนั่นคือทอดจมูกขี้โดยถ้าทอดจมูกขี้นั่งให้บ้านทอดขนมไทยจมูกดูจังลูกบอยเขาว่าเอาเนี่ยใส่หุ่นบ้านปูนมาบอลต่างๆมาดองดับใบไปโจพิบยุนให้บอลนั่นก็บ้านไปโจขนมไทยพิบยุนโดยขี้มวยอยู่วัดใจจะปีนั่งนาเตยทานซูนี่ให้บอลนี่ยังเคยต่างออกนี้ให้ทามีนพิบการทาไปชี้ประยุพิบนะในแต่เป็นยุมปีเนี่ยสดับกรุ๊ปสมัยกาลนาเมื่อแต่ทามันเจ๊เรียงบอดนี่มันลายสดับบอดนี่ยืนทำลูกปูบอกใครดองตึงสังกายที่มันเจ๊แต่บอดนี่กี่ตัวเด็กเจ๊น่าจะเจ๊เรียงได้ยืนดองที่ตึกกาหนุ่มปิ้งในตามจนบอดตามใครได้จะได้เอาแต่นอมกันนี่กี่ดิบจอมกรรมทีอะไรกี่กัดนุ่มกัดลายชิ้นหายพิธีไทยหนอกุลยังมีกัดนุ่มยังมีกัดลายเฉยนะดับตัวเสือรู้บ้านมีกัดลายเชอไม่มันจังยังทำพิธีไทยหนอกุลฮาวิจับสับกรุบจะสระสัมปายฮาวินะบ้านกูสนายเธอรวมบัดสองที่มองบัดจีกรองอนุสาวรีย์เปียมันจังมีเนี่ยครั้งก็เลือกยกบัดไอ้นาเตทานสู้นั่งผาจีไปสับตะกายสับผีรอยไอ้บัดพบสมหนังมีนแต่งปีพอก็กี่เชียงใส่กี่เชียงไอ้ชิมพายผีรอยไอ้ได้นั่งตรอบกอบจันดาพี่ฉันคือแต่ใบบัดนั่งไงนั่นคือบอดอ๋อน้องโดยชีดำนางได้เหมือนที่มงคลกานั่นแต่โดยถ้าพอสำนางหรือก็บอดไอ้ตรองกอบจันดานั่งมวยเด้บาดกี่ไอ้ลึกเลงถ้านะแต่ทานสู้มันได้ลึกเลงบอดได้กี่ใจสวากุมกรรมที่จินนิจมามันได้เจ้าเลยจุงใกล้ตะกรรมที่คลาท่าพวกมาได้กงเรากงมันท่าแล้วเนี่ยจะเรียกใบเชียงไงยมเชียงไอ้โกนยมมองก็แล้วบอกอะไรโกนี่รอมtừ cái áo chia rồi sao hay máy là pô lên cả baเลยvà chờ tham ban mình phải chia phải phim na dừng tới đó kỳ na có tay từ lư kỳ lư mà chia đấy anh chắc mà thà nè này pun cả vây phim đá có tay mà cứ tới cướp sầm mai cà chịu nữa bà con hay đôi sầm mai cà này chỉ đam kỳ thà sầm mai cà toàn sầm mai cà này dụ vây sầm mai cà này phim hư hà sầm mai càในศิลปะจำเรียงดอเล็กทะลุก็บรรทายยังเคยไงส่งไปแต่เนี่ยจำเรียงโคลนไอเนี่ยจำเรียงดีเจจำเรียงยีนั่นนะเพื่อแต่ก้าก็ก้อนโยบอลต้องไปเฉียงได้ตัวก้อนเฉียงบอลหน้าในแต่กีเป็นนิยมขโมยแข่งอยู่บนจุนกีเป็นนิยมกระดอยแต่การเนี่ยจำเรียงโคลนไอแต่เฉียงยีนั่นก็โยบอลนะที่ตามซื้อก็จะเฉียงนั่นคือหายไทยจีสัจจะเพียบในศิลปะจำเรียงปีดามได้กีแต่ตัวสกอร์กรุ๊ปสมัยกาไอ้ตามปิดลูกบอยโฮแต่ก่อนเตอบัตแต่ให้ก็ดังทาสนาได้บอดนี่มาตักมาเลยหรือมีเพียบลิทโลคือตัวสกอร์ตัวลุ่มตัวเลี้ยงจังดีแต่คำท้าแล้วชีเรียนในสระขมายสมัยบอลโอนกลายเป็นตีแต่กอดกานะอเมริกาไอ้นะบอดนั่นก็เข้มกระทานหนึ่งยกแต่ชีเรียนได้มันก็ได้คือชีเรียงโปรบอลสลบเงินบอลพิศดในกลายเป็นเตชันใช่ไหมยังไงเจ้าตายืนสดับจำเรียงปีดาวให้วิเศษบอดนี่คือสดับเตอคือตรึนะบ้านกินกายตรุงบอมหมกเป็นลึงมายุบนั่งยืนในตัวพลื้อัดเด้งอัดงงงบอยใส่ลายชื่อบอลจีนไทยจำงื้อถอดถนอมองต่อใดกีกาให้กับตอนถึงกาดีนะบ้านไอ้สมัยมุนคนกำลังลือโซธาปีจุดพลื้นึกมองไปบุ้นนอมลาวเรตึกอันนี้พลื้คลายขมากีนูvà trong này cứ chỉ chấm riêng đò ảm tạ môi đò bọc cái vây sống đây cướp đôi chít vòi hù
ដែលនៅតែមានប្រជាប្រិយភាពមិនចេះសាបសូន្យខ្ញុំគិតថាកុំថាឡើយ100ឆ្នាំ1000ឆ្នាំទៀតឲ្យតែនៅមានចម្រៀងពីដើមគឺបទនេះនៅតែត្រូវបានគេនិយមលើកមកច្រៀងជាហោហែនៅក្នុងពិធីមង្គលការយើងឃើញណាហាន់សួរណាបើសិនជាលោកវ៉ៃហូអត់ប្រាប់អត់ដឹងហាន់សួរនៅណាតាមពិតនៅម្ដុំនឹងសោះអរគុណយន្តបងចង់បញ្ចប់ហើយមានអ្វីបន្ថែមបាទអរគុណណាស់បងប្អូនទស្សនិកជនដែលបានទស្សនាកម្មវិធីនេះបាទដោយទាំងបងស្ថាមានភាសាទាំងខ្ញុំផងគឺយើងsẽបានដឹងដល់គ្នាតាមរបស់ហ្នឹងណាបងនឹកស្មានតែឋានសួគ៌នៅឆ្ងាយឆ្ងាយអាណានៅចិត្តបកោយអញ្ចឹងគេបានស្គាល់ហើយឋានសួគ៌អញ្ចឹងបើគេថាអីធ្វើចាប់ភ្លើងមិនខ្លាចភ្លើងណាបាទអញ្ចឹងថ្ងៃនេះគេបានស្គាល់ហើយតែយ៉ាងណាក៏ដោយពេលស្គាល់ហើយរក្សាគ្នាមួយជីវិតណាបាទព្រោះថាតម្រាំបានឈានដល់ថ្ងៃក្រាបសំពះផ្ទឹមនេះគឺយើងឆ្លងកាត់ពិធីច្រើនណាស់តាំងពីចែកចៅឲ្យចូលដណ្ដឹងហើយចំនួនភ្ជាប់ពីច្រើនតម្រាំក្រាបដំបងសើបប្រវត្តិទៀតសើបហើយចាស់ទុំទៅចែកចៅបាទគេមានឲ្យចូលផ្ទះគេណាចែកចៅហើយបានរកពេលវេលាដើម្បីភ្ជាប់ពាក្យចូលស្ដីដណ្ដឹងបាទដីដណ្ដឹងហើយរើពេលវេលាដើម្បីរៀបមង្គលក្រាបសំពះបាទទាលោកអ្នកមានគុណបាទហើយបានពេលដែលយើងបានគ្នាជាគូក្រុងហើយសមត្ថគ្នាបាទថាយើងនៅជាមួយឪពុកម្ដាយយើងឬក៏យើងបែកទៅនៅតែ2នាក់អីចឹងគឺវែងឆ្ងាយវែងឆ្ងាយបាទយើងគិតមើលថាពិធីមង្គលការមួយថ្ងៃហ្នឹងពិធីមិនដឹងប្រមាណបាទតម្រាំតាំងពីហាយជំនូនតាំងពីកាត់ការស្លាតាំងពីហែថងរោងច្រើនទៅពេលការហើយលេងគ្នាស្ដាយបាទអរគុណបាទអញ្ចឹងចុងក្រោយខ្ញុំបាទសេងតារាក៏សូមឧទ្ទិសតាមរយៈបទអាណាទៅឋានសួគ៌នេះជូនដល់វិញ្ញាណក្ខន្ធម្ចាស់ស្នាដៃដ៏សែនមានវោហាឆ្នៃប្រឌិតច្រើនគឺលោកវ៉យហ៊ូហើយនឹងម្ចាស់សម្លេងឯកគឺលោកស៊ីនស៊ីសមុទ្រដែលបានរៀបរាប់យ៉ាងពីរោះឲ្យយើងដឹងតាមរយៈបទនេះបាទហើយនឹងឧទ្ទិសជូនដល់ម្ចាស់សម្លេងពូលនៅក្បាលបទផងគឺអ្នកស្រីហួយមាសរួមទាំងវិញ្ញាណក្ខន្ធម្ចាស់សម្លេងវីយូឡុងលោកហាសឡនដែលបានដឹកភ្លេងប្រគំនៃបទអាណាទៅឋានសួគ៌ដ៏សែនល្បីល្បាញមួយបទនេះអរគុណបងប្អូនអរគ្នាសង្ឃឹមថាបទចម្រៀងមួយបទនេះក៏ដូចជាការបកស្រាយយ៉ាងលម្អិតក្បោះក្បាយពីបងសេងតារានឹងធ្វើឲ្យបងប្អូនអរគ្នាយល់និងដឹងកាន់តែច្បាស់អំពីប្រវត្តិនៃបទអមតៈមួយនេះដែលមិនចេះសាបសូន្យឡើយ